សួស្តីទាំងអស់គ្នាម្ដងទៀតថ្ងៃនេះមានរបស់ចង់បង្ហាញនិយាយថាបង្ហាញវាគ្រាន់តែនិយាយឲ្យល្អមើលឯណានិយាយឲ្យល្អស្ដាប់ណាតែបិទនិយាយឲ្យខ្លីថាចង់អួតនេះខ្ញុំទិញនាឡិកាថ្មីគេហៅថានាឡិកាសុខភាពណាឬក៏យើងនិយាយថា smart watch brand របស់ចិនដែរទេគឺ Xiaomi brand របស់Mi ប៉ុន្តែនេះគេហៅ Mi Band 4ឈ្មោះរបស់វាណា Mi Band 4ហើយមែនតើខ្ញុំជាគេហៅ fan របស់ Xiaomi ណាដែលតែខ្ញុំធ្លាប់ប្រើរបស់ដំបូងគេដែលខ្ញុំប្រើតើទៅនឹង Xiaomi គឺទូរស័ព្ទនេះណា Mi Note 4ខ្ញុំប្រើវា2ឆ្នាំជាងហើយវារៀងចាស់ screen តិចតែវាអត់ជាបញ្ហាដោយសារខ្ញុំអត់បានដូរណាវាបែក screen តែតិចប៉ុន្តែគុណភាពខ្ញុំយល់ថាអាចទទួលយកបានណាជាមួយនឹងតម្លៃគឺអានេះវាតម្លៃក៏ខ្ញុំទិញវា215ហើយប្រើ2ឆ្នាំជាងហើយទាំងទំហំអីវាគួរសមណាវាអាចទទួលយកបានវាគ្រាន់ថាវាអន់កាមេរ៉ាបន្តិចកាមេរ៉ាវាអត់សូវច្បាស់ណាដល់ពុំសមលុយដូរថ្មីប៉ុន្តែបើនិយាយពីគុណភាពតែនៅប្រើអីវានៅតែអាចប្រើបានយ៉ាងរលូនបដាលអញ្ចឹងណាហើយនេះខ្ញុំទើបតែទិញទេគឺMi Band 4ណាខ្សែដៃសុខភាព Mi Band 4ប៉ុន្តែវាជាលក្ខណៈនាឡិកា Smart Watch ណាតែវាល្អប្រើដែរខ្ញុំប្រើ2ថ្ងៃហើយយល់ថាគួរសមហើយវាមានមុខងារច្រើនណាមើលទៅហើយក្រៅពីពួកយើងចង់ទិញប្រើអាចបានហើយតម្លៃក៏មិនថ្លៃប្រហែលតម្លៃខ្ញុំទិញនេះគឺ35ដុល្លារនៅ one click ណានេះវាតាមក្បတ်ពាន់ click ណាអាហ្នឹងខាងហាងទេមិនមែនមកពីរោងចក្រទេណាហ្នឹងហើយខ្ញុំឃើញវាមានច្រើនកន្លែងច្រើនតែបើនិយាយពីនាឡិកាខ្ញុំប្រើថ្ងៃគឺអានេះទេនេះណាតែលើម៉ោងវាដើរខុសអត់ទាន់បានសេរីហើយអានេះរត់តែល្អប្រើទៀតហើយតម្លៃរត់តែធូរថ្លៃទៀតវិញចាំនឹងតម្លៃនេះមែនគេថាប្រហែលជា15ដុល្លារអញ្ចឹងប្រហែលខ្ញុំទិញតែ5ដុល្លារទេនាឡិកានេះទិញនៅផ្សាររាត្រីនៅភ្នំពេញឃើញគេលក់ស្អាតស្រឡាញ់5ដុល្លារគេតិចលក់6ដុល្លារខ្ញុំតថ្លៃសល់5ដុល្លារប្រហែលជាអាចចុះទៀតតែខ្ញុំអត់មានសមត្ថភាពតបានប៉ុណ្ណឹងតែប្រើយូរហើយតែលើម៉ោងក៏ដល់ខុនតិចសេរីតែបន្តិចទៅពាក់បានប៉ុន្តែខ្ញុំឥឡូវពាក់អានេះវិញដោយសារតែមិនមែនដោយសារទេគ្រាន់ថាចង់សាកល្បងឃើញគេប្រើហើយវាយ៉ាងមិនអញ្ចឹងណាអានេះតកតងទៅនឹងមុខងារវាមានច្រើនហើយពួកយើងឃើញអានេះអាក្រមគេហ្នឹងអាហ្នឹងគឺគេហៅ step ជំហានដែលយើងដើរមួយថ្ងៃហ្នឹងគឺយើងដើរប្រហែលអានេះតាំងពីព្រលឹមមកខ្ញុំដើរបាន5687ជំហានណាតែវាមិនមែនសុក្រិតរហូតទេណាវាជួនកាលវាខុសវាអីចឹងដែរតែគាត់ថាវាខ្ញុំយល់ថាល្អបើបណ្ដាលវាមានលក្ខណៈដែលខ្ញុំមិនពេញចិត្តខ្លះដែរខ្ញុំឲ្យពួកយើងមើល function វាមើលមុខងារវាបន្តិចថាក្នុងនោះមានអីគេខ្លះណាអានេះវាមានអានលើគេខ្ញុំមិនដឹងទេបណ្ដាលគាត់ថាក្រុមយើងដឹងណាម៉ោងរោមានបញ្ជាបទចម្រៀងមានតែយើងចាក់ចម្រៀងពីទូរស័ព្ទប៉ុន្តែយើងអាចបញ្ជាពីនេះបានណាមាន smart watch មានអីចឹងណាមានម៉ោងរាប់ថយក្រោយហើយមានអារ៉ូទូរស័ព្ទនេះឧទាហរណ៍ថាខ្ញុំភ្ជាប់ជាមួយទូរស័ព្ទនេះអញ្ចឹងនៅពេលដែលខ្ញុំចង់រោវានៅពេលខ្លាចរកប៉ាត់អីចឹងណាយើងចុចតែហ្នឹងទៅណាទូរស័ព្ទយើងវាលោតសៅមានន័យថាយើងដឹងថាទូរស័ព្ទយើងវានៅកន្លែងណាអូខេហ្នឹងហើយហើយមាន silent មានអីអញ្ចឹងទៅមាន3 4 5 mode អីអញ្ចឹងណាហើយវាមានម៉ោងមានអីដូចតែនេះការយ៉ាងណាប៉ុន្តែវាមានចង្វាក់បេះដូងយើងអានេះមានន័យថាសាទូរស័ព្ទយើងទូរស័ព្ទយើងវាលោតសាពីណាគេផ្ញើសាមកអញ្ចឹងវាលោតចូលក្នុងនេះយើងអាចមើលតាមមិនបានប៉ុន្តែគាត់ថាយើងចង់ឆ្លើយតបអីតោះតែយើងប្រើប្រាស់ទូរស័ព្ទយើងដែរយើងចង់ឆ្លើយតបចង់វាយសាតបទៅវិញណាហើយតេក៏ដូចគ្នាពេលដែលតេគឺពេលដែលគេតេមកទូរស័ព្ទយើងវានឹងលោតនៅក្នុងនេះវាលោតបង្ហាញយើងថាពីណាគេតេមកមានឈ្មោះមានអីអញ្ចឹងទៅនេះសម្រាប់អ្នកលេងកីឡាមានរត់មានហែលទឹកមានអីហើយមួយទៀតគឺអានេះគឺវាធន់នឹងទឹកណាពួកយើងមួយចូលទឹកយ៉ាងម៉េចក៏អត់ចូលដែរខ្ញុំសាក2ថ្ងៃខ្ញុំមួយថើថើអត់ហ៊ានមួយខ្លាំងខ្លាចចូល
ប៉ុន្តែប៉ុន្តែគេធានាថាវាអត់ចូលទឹកទេហើយអាចនៅក្នុងទឹកបានប្រហែល50បាតចុះក្រោមតែយើងខ្ញុំមិនធម្មតាយើងមិនទៅប្រហើនទេគាត់ថាគេប្រាប់ថាវាមិនចូលទឹកទេហ្នឹងហើយនេះសម្រាប់នៅលេងកីឡាខ្ញុំមានហេតុទឹកហេតុហ្នឹងជីកង់ជិះហ្នឹងវាមានវាស់ចម្ងាយវាស់អីឲ្យយើងហើយចង្វាក់បេះដូងណាវាលោតចង្វាក់បេះដូងពេលដែលយើងពាក់នឹងដៃទៅវាលោតណាហើយនេះក៏លោតដែរប៉ុន្តែគាត់ថាយើងអត់មានដាក់ចង្វាក់បេះដូងក្នុងហ្នឹងខ្ញុំអត់ពាក់ហើយហ្នឹងឯងយល់ថាល្អប្រើហើយខ្ញុំ fan របស់ Xiaomi ប៉ុន្តែបើយើងគិតពីរឿងមើលមកអានេះស្រួលមើលជាងពីបងនេះនៅពេលដែលយើងបើកនៅពេលដែលយើងដាក់មកយើងមើលតែម្ដងប៉ុន្តែអានេះមិនយើងមិនចាំបាច់ចុចទេនៅពេលដែលឧទាហរណ៍យើងពាក់នៅដៃហ្នឹងនៅពេលដែលយើងងាកអញ្ចឹងមកវាលោតប៉ុន្តែមានពេលខ្លះគឺវាអត់លោតទេវាដោយសារខ្ញុំមិនយល់យ៉ាងម៉េចដែរណាអញ្ចឹងកន្លែងហ្នឹងរៀងប្របាតិចនៅពេលដែលវាអត់លោតតើយើងចុចអញ្ចឹងយើងមិនចុចទេគ្រាន់តែយើងប៉ះទៅវាថាច់ screen ណាយើងប៉ះទៅវាលោតហើយហើយយកបាត់រីអីវាស្ទងហើយដោយសារវាប្រើជាប់ជាមួយនឹងទូរស័ព្ទអញ្ចឹងយើងឆែកទៅនៅក្នុងទូរស័ព្ទមានតែឧទាហរណ៍ថាវាប្រាប់យើងថាចង្វាក់បេះដូងយើងយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងណាហើយយើងស្លេកពេលដែលយើងដេកហ្នឹងគឺយើងដេកលក់មែនតើគេហៅលក់ slong ហ្នឹងប្រហែលម៉ោងបានប្រហែលម៉ោងហើយយើងលក់ថើថាងាកញាក់ញាក់ញាក់ហ្នឹងប្រហែលម៉ោងវាមាននៅក្នុងនេះទាំងអស់ណាតើនរណីវាប្រាប់វាមានកម្មវិធីផ្សេងក្នុងនេះអីក៏បពុយយើងចង់ទិញអីហ្នឹងចាំតើនេះគេប្រាប់យើងនេះគេហៅ Mi Fit ណា Mi Fit ហ្នឹងគេបង្ហាញយើងទៀតតែគាត់ខ្ញុំក៏ចង់ប្រាប់ពួកយើងថាអានេះវាក្រត់បានណាស្លាញ់ត្រង់ថាវាអត់ចូលទឹកអូខេហើយហ្នឹងនៅពេលដែលយើងទៅពេលដែលយើងដាក់អញ្ចឹងទៅវាលុតដល់ពេលយើងងាកមកអញ្ចឹងមកវាភ្លឺអញ្ចឹងអាហ្នឹងរបៀបមើលមកអញ្ចឹងពេលខ្លះឧទាហរណ៍ខ្ញុំដេកអញ្ចឹងយើងដេកធម្មតាអញ្ចឹងដល់ពេលយើងងាកមកអញ្ចឹងជួនកាលវាអត់ភ្លឺទេតែពេលខ្លះវាភ្លឺណាហើយម៉ោងវាថ្មវាគឺកាន់គាត់បាទខ្ញុំបញ្ចូលពេញ 100% តាំងពីព្រឹកឥឡូវស្រក់ប្រហែលកាំមើលអត់សូវឃើញក្នុងកាមេរ៉ាមើលតិចចាំតិចស្រក់តែ 2% ទេព្រោះយ៉ាងនេះព្រោះយ៉ាងឃើញណា98ណាវាយើងអាចមើលក្នុងទូរស័ព្ទក៏បានយើងអាចមើលក្នុងនេះក៏បាននេះក៏វាមានដែរនៅលើនេះយើងមើលអត់ឃើញណាវាមានលេខដែរអូខេ98អញ្ចឹងតាំងពីព្រលឹមមកដល់ឥឡូវវាស្រក់តែ98ហើយស្រក់តែ 2% ទេអញ្ចឹងវាតិចមែនតើណាហើយចំនួននៅក្នុងប្រអប់វាគេដាក់មកថាខ្ញុំធ្លាប់មើលគេដាក់នៃទំហំថ្មវាណា135ណា mA ហើយអានេះ support wifi យកអាចនេះ bluetooth ណាជាប់ bluetooth ជាមួយទូរស័ព្ទអូខេអត់ចេះមើលដែរមើលមិនសូវយល់ដែរមើលយល់គាត់តែយល់ប៉ុន្តែវាមិនសុក្រិតណាអូខេហ្នឹងហើយអាចខ្លៃដល់ពួកយើងចង់បានអីណា Mi Band 4អានឹងសេរីថ្មីគេតែមិនចេញហើយវាមាន color វាមានដូររូបដូរអីតាមនឹងទៀតបើសេរីចាស់អា Mi Band 3អានឹងវារៀងហួរដល់ឡែនតិចហើយអារូបលើ screen ហ្នឹងយើងដូរបានអត់អីទេអារូបលើកញ្ចក់ហ្នឹងអារូបម៉ោងហ្មងខ្ញុំប្រហែលពីយ៉ាងតិចនេះយើងចង់អីហ៎ជាស្អីកាមេរ៉ាខ្ញុំស៊ូមមកចំអូខេមីនេះគ្នាគេដូរអញ្ចឹងណាហើយវាមានរូបផ្សេងទៀតវាមានគេដូរនៅក្នុងទូរស័ព្ទទៀតនៅក្នុងទូរស័ព្ទយើងចង់ដូរប្រហែលរូបក៏បានណាវាមានសរីអូច្រើនណាយេណងៃនេះអូខេណាយើងចង់ដាក់រូបផ្សេងក៏បានដល់ពេលដែលយើងឧទាហរណ៍ថាដល់ពេលយើងចាំមើលណាដល់ពេលដែលខ្ញុំចង់ដូរខ្ញុំដាក់រូបនេះហើយខ្ញុំ set divider ពួកយើងចាំមើលទាំងអស់គ្នាវាលោតអីកើតឡើងនេះវាលោតមកអូខេចាំតិចអូខេរួចរាល់គ្នាវាលោតមកអញ្ចឹងនៅពេលដែលយើងមើលមកគឺមើលអញ្ចេះវិញវាចេញរូបផ្សេងអញ្ចឹងណាហើយចំណុចមួយទៀតដែរអានេះនៅពេលដែលមានកម្មវិធីមួយនោះនៅពេលដែលយើងអង្គុយយូរវានឹងពេលដែលយើងអង្គុយយូរវានឹង alert ប្រាប់យើងវានឹង load មកថាយើងអង្គុយយូរពេកហើយគេឲ្យយើងងើបឈរណាពីព្រោះវាតែកតនសុខភាពកាលណាយើងអង្គុយយូរពេកវាប៉ះពាល់នេះប៉ះពាល់នោះអញ្ចឹងគេប្រាប់វា load ឲ្យយើងងើបឈរដើរមិនស្ទុះហើយចាំអង្គុយវិញអញ្ចឹងវាខ្ញុំយល់ថាវា
đang lỗ đang mình lỗ còn đang tham bây giờ dây bị côn tập nhưng vô tha à từ tuổi vào bàn đấy thì trả lại với tầm sam sập ram trả lá nhé việc thu trả lại đấy ok bản năng nhóm xong uột tập bản năng thì bà miền đây cày uột tiết cho nhóm uột tiết thì dây chạy sai đó nhóm fan bọc mi mèn nhóm miền power bank bọc mi mua tiết power bank này trả lại mà pay và mà này phải lấy đấy tại này có lo bởi đấy pi mơn nhưng chả hành tích bên đây nơi là lo bởi ra bàn dù chẳng ở bên đây còn là bà hàng chain bọc mấy vì ở thông miên này cái bộ lớn cái dùng Vivo Huawei anh chẳng này bộ dân miền trên nào bà đó mà mì mì xà mới là rồi miền nào cái bộ tài lái viết cứ thu chứng kê hay con đập viết cứ ai tự tôi cho bạn đó ok bạn đang ai còn là trong ột bạn đang ai trong miền video của miền ấy thay thay trong những ột tam cầu tiền đó ok ở con